ំខាន់ល្បីថាពូកែណាស់កាលបាក់ដុកបានអីអត់រឿងរៀនខ្ញុំអត់បានពោលថាខ្ញុំពូកែខ្ញុំខ្លាំងអីនោះទេប៉ុន្តែអ្វីដែលខ្ញុំខិតខំប្រឹងប្រែងខ្ញុំជឿខ្លួនឯងថាខ្ញុំអាចធ្វើបានដាក់វិញចំចំក្រេសាលីថាមិនដែលអួតអាងរឿងរៀនពូកែក្រៃកេសុបែបនេះឯនិយាយបានថាកាលពីចុងឆ្នាំ2022យុវជនធឹកសាលីទើបតែបានបញ្ចប់ការប្រឡងមធ្យមសិក្សាទុតិយភូមិហើយក្រោយចេញផលិតផលកំឡោះសង្ហាវ័យក្មេងរូបនេះមិនបានបង្ហាញនីតិជាសាធារណៈឲ្យ Fan Fan បានឃើញនោះឡើយក្នុងនោះដែរបន្ទាប់ពីប្រឡងចប់រំឡងបានប្រមាណខែមីថ្ងៃនេះអ្នកលេងបណ្ដាញសង្គម TikTok បានចូលទៅខមមិនសួរធឹកសាលីថាសំខាន់ល្បីថារៀនពូកែណាស់ហើយកាលបាក់ដប់បាននីតិ AR ក្រោយឃើញគេសួរបែបនេះយុវជនរូបនេះក៏បានឆ្លើយតបវិញថារឿងរៀនខ្ញុំមិនបានអួតអាងថាខ្ញុំខ្លាំងខ្ញុំពូកែអ្វីនោះទេប៉ុន្តែអ្វីដែលខ្ញុំគិតខំប្រឹងប្រែងខ្ញុំជឿជាក់លើខ្លួនឯងថាអាចធ្វើបានខ្ញុំនឹងអាចឈានដល់គោលដៅមួយដោយជោគជ័យដែលខ្លួនឯងកំពុងតែខិតខំខ្ញុំមិនបានអួតថាខ្ញុំខ្លាំងបាននីតិអេរាល់ថ្ងៃខ្ញុំតែងតែអានសិភៅមើលមេរៀនទន្ទឹងអ្វីដែលល្អៗខ្ញុំមិនដែលយកពេលទំនេរទៅដាក់ខមមិនទៅគេនោះទេហើយខ្ញុំក៏ទទួលបានមេដាយខាងកីឡាក៏ដូចជាសញ្ញាបត្រផ្សេងៗមកពីខាងចិនដូចគ្នាដរាបណាខ្ញុំនៅមានដង្ហើមខ្ញុំនៅតែមានសង្ឃឹមជានិច្ចគួរបញ្ជាក់ផងដែរថាទឹកសាលីជាកុមារាមួយរូបដែលគេស្គាល់និងដឹងថារូបគេអាចនិយាយបានច្រើនភាសាហើយក៏ទទួលបានឱកាសល្អគឺបានអាហារូបករណ៍ទៅរៀននៅឯប្រទេសចិនផងដែរ